រកឃើញស្ថានីយ៍ថូស៊ីលស្លឹកឈើថ្មីមួយកន្លែងទៀតនៅលើភ្នំកកេះក្នុងស្រុកទឹកឈូខេត្តកំពតដែលនេះជាថូស៊ីលទី67ថូស៊ីលស្លឹកឈើថ្មីមួយកន្លែងទៀតត្រូវបានរកឃើញនៅលើភ្នំកកេះស្ថិតក្នុងស្រុកទឹកឈូខេត្តកំពតហើយនេះជាថូស៊ីលទី67ជាប្រភេទថូស៊ីលស្លឹកឈើបុរាណដែលមានអាយុកាលចន្លោះពី65ទៅ150ឆ្នាំនេះបើយោងតាមការឲ្យដឹងពីមន្ត្រីជំនាញនៃនាយកដ្ឋានបេតិកភណ្ឌធម្មជាតិនៃក្រសួងបរិស្ថានលោកលឹមវ៉ាន់ច័ន្ទប្រធានការិយាល័យបេតិកភណ្ឌវប្បធម៌នៃនាយកដ្ឋានតំបន់បេតិកភណ្ឌនាយកដ្ឋានសហគមន៍មូលដ្ឋានក្រសួងបរិស្ថានបានឲ្យដឹងថាការរកឃើញស្ថានីយ៍ថូស៊ីលស្លឹកឈើថ្មីមួយនៅភ្នំកកេះនេះគឺស្ថិតនៅក្នុងបរិវេណប្រហែលជា100ម៉ែត្រប៉ុន្តែវាត្រូវបានកប់ក្នុងស្រទាប់ថ្មដោយក្រុមការងារបានរកឃើញតែផ្នែកខ្លះប៉ុណ្ណោះថូស៊ីលដែលរកឃើញមានសន្តានជាដើមប៉ប្រក់និងរុក្ខជាតិមួយចំនួនផ្សេងទៀតបច្ចុប្បន្នមិនទាន់មានអ្នកជំនាញណាម្នាក់សន្និដ្ឋាននឹងអាចផ្ដល់ព័ត៌មានលម្អិតពីស្ថានីយ៍ថូស៊ីលនេះឡើយសូមបញ្ជាក់ថាក្នុងរយៈពេល6ឆ្នាំនៃសកម្មភាពសិក្សាស្រាវជ្រាវអ្នកជំនាញបានរកឃើញស្ថានីយ៍ថូស៊ីលសរុបចំនួន67ស្ថានីយ៍ក្នុងនោះមានថូស៊ីលឈើ14ស្ថានីយ៍ថូស៊ីលសត្វសមុទ្រ45ស្ថានីយ៍ថូស៊ីលសត្វទឹកសាប2ស្ថានីយ៍ថូស៊ីលដានជើងសត្វ3ស្ថានីយ៍ថូស៊ីលដាយណូស័រ1ស្ថានីយ៍និងថូស៊ីលស្លឹកឈើ1ស្ថានីយ៍ស្ថានីយ៍ថូស៊ីលទាំង67ស្ថានីយ៍នេះមានទីតាំងស្ថិតនៅខេត្តបន្ទាយមានជ័យបាត់ដំបងកោះកុងពោធិ៍សាត់និងកំពតម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក